ចៅវ័យក្មេងម្នាក់ជិះម៉ូតូកាន់កំបុតចូលប្លន់ស្ត្រីម្នាក់ដល់ក្នុងផ្ទះហើយជិះគេចខ្លួនសំណាងមិនល្អត្រូវប្រជាពលរដ្ឋដេញតាមចាប់បានប្រកល់ឲ្យសមត្ថកិច្ច ចិនសង្ស័យម្នាក់បានជិះម៉ូតូកាន់កំបុតចូលទៅប្លន់ស្ត្រីម្នាក់ដល់ក្នុងផ្ទះបណ្ដាលឲ្យស្ត្រីរងគ្រោះរងរបួសធ្ងន់រួចជនសង្ស័យនោះក៏បានព្យាយាមជិះម៉ូតូរត់គេចខ្លួនតែត្រូវប្រជាពលរដ្ឋដេញតាមចាប់បានវាយទ្រង់ខ្លួនរួចប្រកល់ឲ្យសមត្ថកិច្ចហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង 22 ឆ្នាំជាអ្នកលក់អីវ៉ាន់នៅផ្ទះស្ថិតនៅតាមបណ្ដាលផ្លូវលេខ436ក្នុងសង្កាត់ផ្សារដើមថ្កូវមុនកាត់ហេតស្ត្រីរងគ្រោះគឺនៅលក់អីវ៉ាន់ម្នាក់ឯងខណៈប្តីរបស់យកអីវ៉ាន់ឲ្យគេបន្ទាប់មកចន្ទដៃដល់ក៏បានធ្វើសកម្មភាពជិះម៉ូតូមកសងករេចាស់កាន់កំបុតជិះចូលទៅប្លន់ស្ត្រីរងគ្រោះនិងវាយឲ្យរបួសមាត់បន្ទាប់មកចន្ទសង្ស័យក៏បានព្យាយាមជិះម៉ូតូគេចខ្លួនតែត្រូវបានប្រជាពលរដ្ឋនៅក
Not the Time News.